យល់ថាវាសុខស្វាយខ្លាំងពេកបាទមកពេកអស់យ៉ាងណាឡើយនៅតែឡើងវាយវាយទៀតកាលហ្នឹងវាយណានៅនៅប៉ូលីក្រាមអូតើបងទៅវាយនៅប៉ូលីក្រាមបាទឆ្នាំណាដើមខ្ញុំហាត់អានមួយខែអូមានអីខែ3អញ្ចឹងខែ3 2007អូវាយនៅប៉ូលីក្រាមអូអញ្ចឹងមិនយូរដែរពី2007មកដល់ហើយបងតើឆ្នាំហើយប្រឆ្នាំ7ឆ្នាំតម្រងជើងអ្វីមានថ្ងៃនេះអញ្ចឹងមានន័យថាគុណខ្មែរបើយើងចាប់ឲ្យជាប់មកហ្នឹងគឺទទួលបានផល20%បានផលមានទូលបានវិស័យគុណខ្មែរនេះគឺច្រើនមែនតើគឺបងប្អូនដែលមានការខិតខំប្រឹងប្រែងការតស៊ូម្ដងពេលនេះអូនមានពីប្រមាណច្រើនតាំងពីវ័យបងប្អូនបានដល់50000នេះបានឥឡូវរាប់ពាន់ដុល្លារមានការឧបត្ថម្ភបានពីអ្នកដែលសម្លាញ់មានគ្រប់គ្រងម្ចាស់គុណធម៌កម្មវិធីមួយគឺឃើញថាកាលាកមួយមួយដែលមានសមត្ថភាពល្អកន្លងលំដាប់ក្រេតេសុខថ្មីមានថាកន្លង57កន្លង60កន្លង63កន្លះកន្លង65កន្លង72នេះគឺអាចឡើងវាឡើងអស់ពីសមត្ថភាពគឺទទួលបានការឧបត្ថម្ភនិងការលើកទឹកចិត្តពីអ្នកដែលសម្លាញ់គុណថ្មីយើងច្រើនមែនទេបាទបាទអរបងប្អូនអ្នកបានហើយក៏ប៉ុន្តែសំខាន់បំផុតគឺការត្រៀមខ្លួនទី1ទី2គឺការរៀបចំការរៀបចំឲ្យជួបពីព្រោះរំលាយខ្លួនឲ្យគេថ្លៃឲ្យចូលខាងយើងវិញមកឲ្យយើងមិនបានស្មើគេផងបានគឺចំណុចសំខាន់បំផុតដែលខ្ញុំចង់និយាយឥឡូវខ្ញុំមិនបានដាក់បន្ទុកទៅលើសាយកុកទេណាខ្ញុំនិយាយកីឡាករបរទេសទូទៅដែលល្បីយកបបៃសុខស្មៃតម្លៃខ្លួនថ្លៃតែអ្វីដែលខ្ញុំអន់ចិត្តអោគេថ្លៃចុះបាញ់ខ្ញុំមិនអោថ្លៃវាថ្លៃដែរត្រង់ចំណុចហ្នឹងឯងដែលខ្ញុំតែងតែនិយាយហើយប្រហែលជាក៏ប៉ះបាទទៅខាងបងប្អូនហ្នឹងដែរបាទទូទៅសើគេថាខ្មែរយើងអត់ទៅមានទីសាប្រកួតអញ្ចឹងកន្លែងខ្លួនកន្លែងកោសខ្មែរយើងក្រេតេសម្រាប់ខ្មែរយើងជួមកគឺមកបាត់ជាទទួលបាទតែគេទទួលយកហើយបណ្ដាញថាប្រកែកអត់តែគាត់ទេឲ្យតែកន្លែងខ្លួនតែសមគឺទទួលបានគឺគាត់ទទួលតែបើប្រៀបធៀបទៅកីឡាករបរទេសវិញគេបានច្រើនលើនោះបាទយើងច្រើនមែនតើគណៈនៃ Facebook ដែលមានឈ្មោះថាជាសៀមរាបគាត់បានខមមិនមុនទៅថាតើអាចបាក់ខ្សែយកបានអត់យើងនោះទៅសំខាន់បំផុតថាតើកម្មវិធីណាដែលយកខ្សែយកមកបាទគឺចំណុចសំខាន់មែនតើតម្លៃខ្លួនគេក៏ដឹងថាថ្លៃទៅបានហើយបាទបាទឲ្យគេຕົងពាន់នេះបាទយើងប្រមាយកមកណាបាទបាទអាចឡើង10000នេះបាទអាចមកសេចក្ដីខ្ញុំចង់ឲ្យខ្ញុំជួបចូលដល់កន្លែងខ្លួនស្មាគ្នាមកអូអាយ៉ាបាទបើកលឿនគេវិញណាបាទបាទល្បីថាអត់បញ្ហាទេបាទຕົងកន្លែងខ្លួនយើងឧទាហរណ៍គេតោកយើងបានតែ3 2ឯងណាវាខុសពីឆ្ងាយពេកគេឲ្យគេទៅបាទតើកន្លែងខ្លួនខ្មែរថាខ្ញុំថាគេទេគេថាបើជ្រុលថាឲ្យគេដកយ៉ាងហោចណាស់ក៏បាន6នេះបាទបាន6បាន7គេឧទាហរណ៍ហ្នឹងហើយខ្ញុំប្រាប់ឧទាហរណ៍បើថាគេដកគេបាន6បាទបាន5កន្លះអីទៅបាទហ្នឹងកីឡាករអូនកីឡាករខ្មែរងាប់បាយតែដៃចោលមកបាទល្បីដែរអូអត់បញ្ញាទេបាទហើយតែមានកម្មវិធីណាចាប់តែសុំឲ្យរៀនសាក់ប្រមាណគ្នាតិចបាទបើឥឡូវទីទួលទៅវាមិនថាយទេគាត់ច្រើនពេកខ្ញុំមិនច្រើនពេកខ្ញុំតែកណ្ដាលនេះដក
គេដប់យើងមួយកន្លះគេឡាបាត់លុយគេហូបវាគេទៀតឲ្យគេក៏សុំគេឲ្យកណាកោថ្មីយើងអស់តែចាំតែគាត់តម្លៃថាខ្ញុំថាពួកគាត់ថាកណាកោផ្សេងផ្សេងរបស់នេះពួកគាត់ក៏តែឃើញបានតម្លៃខ្លួនខ្លាយច្រើនគាត់សប្បាយចិត្តហើយហើយគាត់មិនប្រុងប្រែងថាកាន់តែខ្លាំងទៀតមួយទៀតល្បីល្បីបានបាទដូចយើងវាយជួបគ្នាវាក់ផ្ដាច់ព្រន់បាទម្នាក់ហ្នឹងមិនដែរវិញវាយគីបបស៊ីងបេខេមហ្នឹងមិនដែរបេខេមគាត់ល្អមកចាំក្បាច់ហើយច្បាស់អូបាទកាន់ទាត់កាន់បានមកគាត់យឺនទៅក៏វាយច្បាស់នឹងមកវិញ្ញាសាគីបបស៊ីងឯគុណខ្មែរសម្រាប់ល្បីប្របាគីបបស៊ីងប្របាជាងត្រង់ខ្លួនណាសិនត្រង់ហើយបាយចាញ់ហូបបាយដៃវិញតតជើងបាយដៃតជើងបាយដៃចឹងតែឲ្យអោបគេឲ្យចាប់ជើងហើយឲ្យបាយចង្គំយើងកន្លែងយើងមានខ្លែងមកដល់សម្រាប់យើងគឺកែកែបាទកែទៅយើងចូលទីចូលទៅបាយកែអីកាត់បាយគេអត់មានបាយមានបាយហើយតាមដើមមិនដឹងដែរបាយដៃណាគេសម្រាប់ចឹងយើងប្រហែលដែរតែថ្ងៃនោះគឺល្បីពីច្រើនគឺតតថ្ងៃបាយស៊ីហ្គេមហ្នឹងមានតតតែចឹងទៅលយបាត់មួយមួយតតបាទព្រោះថាកាលហ្នឹងយើងហាត់តតតមិនបាត់ទេគឺអត់មានទីពុនម៉ែចូលទៅហាត់តតមិនបាត់យើងប្រហែលត្រង់ចេះបងប្អូនឯងបាទ kick boxing បងប្រុសសុខសាន្តបងប្អូនបងប្អូនគឺត្រង់ថាវាយមានកន្លែងវាយបានបន្ទុកមានកន្លែងវាយហើយគេដកបន្ទុកអស់បាទបាទបាទត្រូវគេហើយគេដកបន្ទុកមកនេះបាទគេដកបន្ទុកយកទៅវិញហើយយកហ្នឹងមិនយកបោះចោលទេណាយកទៅឲ្យម្ខាងទៀតមកទៀតបាទគឺធ្ងន់មកពត់ក្រំប្រែទៀតបាទមើលតែមើលតែគេទៅវាយនៅចិត្តបាទចិត្តទេហ្មងហ្នឹងហើយ